កម្ពុជាកំពុងនឹងសិក្សាធ្វើឲ្យប្រសើរឡើងការដកចិត្តជូនតាមផ្លូវទឹក ពលអលប្រសាឡាងចំពោះមជ្ឈបាយដឹកជញ្ជួនពហុវិស័យក្នុងផ្លើទឹកការធ្វើប្រសាឡាងនេះគឺក្រសួងសាធារណការនិងដឹកជញ្ជួនបានបានបើកកិច្ចប្រជុំពិនិតវឌ្ឍនភាពឬការរៀបចំផែនការមេស្ដីពីការតបជួបប្រព័ន្ធដឹកជញ្ជួនពហុមជ្ឈបាយនិងផលភិរកម្មនិងផែនការមេគ្រប់ជ្រុងជ្រោយដោយស្ដីពីប្រព័ន្ធដឹកជញ្ជួនអន្តរជាតិមជ្ឈបាយកម្ពុជាឆ្នាំ2022-2030 នៅថ្ងៃទី21ខែកក្កដាឆ្នាំ2022នៅទីស្តីការក្រសួងឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនចាន់ថោរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំកិច្ចប្រជុំថ្នាក់ដឹកនាំក្រសួងដើម្បីពិនិត្យវឌ្ឍនភាពការងាររៀបចំផែនការមេស្តីពីការតបជោរប្រព័ន្ធដឹកជញ្ជូនពហុមជ្ឈបាយនិងផលភារកម្មរៀបចំឡើងដោយក្រសួងសាធារណការនិងដឹកជញ្ជូននិងផែនការមេគ្រប់ជងជ្រោយស្តីពីប្រព័ន្ធដឹកជញ្ជូនអន្តរមជ្ឈបាយកម្ពុជាឆ្នាំ2022-2030ដែលរៀបចំឡើងដោយឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិដែលមានការ ចូលរួម២ថ្នាក់ដឹកនាំក្រសួងអាយ៉ដាមលូកំឈុនប្រតិភូរដ្ឋធម្មពិបាកម្ពុជាទទួលបន្ទុកជាប្រធានអគ្គនាយកកម្ពុជាស្វ័យយ័តក្រុងប្រទេសហនុនិងមន្ត្រីជំនាញពែព័ន្ធក្រៅអាវាទក្រសួងក្នុងកិច្ចប្រជុំអាយ៉ដាមទេសរដ្ឋមន្ត្រីបានចម្រាញ់លើកទឹកចិត្តឲ្យអង្គប្រជុំផ្ដល់មតិយោបល់និងធានចូលបន្ថែមដើម្បីធ្វើឲ្យប្រសាឡើងដល់ផ្នែកកម្មវិធីទាំងពីរខាងលើការតែមានលក្ខណៈគ្រប់ជ្រុងជ្រោយដែលផ្ដល់អត្ថប្រយោជន៍ដល់ប្រទេសជាតិមិត្តភូមិនិងអាចទទួលយកបានពីគ្រប់ភាគីពែព័ន្ធបន្ថែមពីលើនេះអាយ៉ដាមទេសរដ្ឋមន្ត្រីបាន ក្រសួងសាធារណការនិងដឹកជញ្ជូនក្នុងការសហការជាមួយក្រុមហ៊ុន VCHA លើគម្រោងសិក្សាអភិវឌ្ឍមជ្ឈមណ្ឌលភោភភីកម្មភ្នំពេញគម្រោងសិក្សាអភិវឌ្ឍមជ្ឈមណ្ឌលភោភភីកម្មក្រុងព្រះសីហនុគម្រោងសិក្សាអភិវឌ្ឍផ្លូវនិវៀចតលេបាសាក់គម្រោងសិក្សាធ្វើទំនើបកម្មផ្លូវរតផ្លើងលបឿនលឿនគម្រោងសង់សងផ្លូវលបឿនលឿនភ្នំពេញបាវិតការជំរុញនិងណែនាំដល់គងខ្ពស់ពីសំណាក់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងការកសាងផ្លូវកំពង់ធំកំពង់ឆ្នាំងបាត់ដំបងសៀមរាបដែលជាប្រព័ន្ធភោភភីប្រកបដោយប្រសិទ្ធភាព អគ្គនាយកទេសរដ្ឋមន្ត្រីបានណែនាំឲ្យអង្គភាពពាក់ព័ន្ធទាំងអស់ផ្តល់ធាតជូលឲ្យបានឆាប់ទៅលើស្គីដីព្រៀងផែនការមេគ្រប់ជំជ្រួយស្ដីពីប្រព័ន្ធដឹកជញ្ជូនអន្តរជាតិបាយកម្ពុជាឆ្នាំ2022-2030ដែលរៀបចំឡើងដោយអគ្គនាយកក្រមប្រឹក្សាសេដ្ឋកិច្ចនិងបំថាបនៅចំណុចដែលខ្វះខាតនានាដល់ផ្នែកលើផែនការមេអន្តរការដែលបានអនុវត្តជាផ្លូវការដោយក្រមប្រឹក្សាជាតិភ osphikam កាលពីខែមករា2020 ឆ្លៀតក្នុងឱកាសនោះដែរអាយ៉ដាមទេសរម ंत्री បានថ្លែងកត់សម្គាល់អំពីគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មឆ្នាំ2015-2025របស់កម្ពុជាដែលផ្ដោតជាសំខាន់លើការងារអតិភិបចំនួន4ដើម្បីប្រែក្លាយកម្ពុជាទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2030និងចំណូលមធ្យមគម្រិតខ្ពស់នៅឆ្នាំ2050ដែលការងារអតិភិបទាំងនោះរួមមានទី1ការបញ្ចុះតម្លៃអគិសនីនៅក្នុងកម្រិតទាបទី2ការអភិវឌ្ឍធនធានមនុស្សល្អទី3ការបញ្ចុះតម្លៃផលភារកម្មនិងដឹកជញ្ជូនទី4ការរីកចម្រើនខេតប្រៃស័យហនុមាន តាមអគ្គនាយកដ្ឋានដំរំសេដ្ឋកិច្ចពិសេសនំមជុលលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Invermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Cara Fresh Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់